បងប្អូនស្គាល់ដើមនេះអត់?អានេះគេហៅប្រក់ស្វាអូយឆ្ងាញ់ណាស់ហើយអត់ដូចដំណាំផ្សេងផ្សេងមានរហូតទេណាមួយឆ្នាំមានតែម្ដងទេគឺនៅរដូវធ្លាក់ភ្លៀងចឹងឲ្យទៅដល់រដូវហ្នឹងមានហើយតម្លៃវាក៏ធូរដែរធូរមែនតែនហ្មងហ្នឹងធ្វើញោមឆ្ងាញ់ស្រួយសឹបហើយអានេះក៏ប្រភេទម្ទេសដែរប៉ុន្តែមិនមែនម្ទេសយើងធម្មតាគេហៅម្ទេសកូរ៉េហូបអត់ហល់ហ៎អាហ្នឹងគេយកធ្វើគីមជីត្រឡប់ខ្លាញ់ត្រឡប់អីហូបនឹងឯងឆ្ងាញ់ម្ទេសហ្នឹងហ៎ហើយតាពាំងប្រាំងនេះខែធ្លាក់ភ្លៀងឡើងលពុយស្អាតខ្លាំងមែនតែននិយាយទៅក្នុងវីដេអូនេះខ្ញុំដាក់សុទ្ធតែប្រភេទកូនបន្លែដែលបងប្អូនអាចដាំនៅជុំវិញផ្ទះនៅគៀនពីងទឹកអីបានដោយខ្លួនឯងបើចាំតតដីធម្មតាបានទេបើខ្ញីនេះវិញគឺខ្ញីខ្មែររបស់យើងចំតែម្ដងហឹលហើយឈ្ងុយខ្ញុំនៅសល់តែប៉ុន្មានមុខនឹងឯងប្រភេទកូនបន្លែក្រៅពីហ្នឹងអស់ហើយព្រោះខែរដូវភ្លៀងចេះយើងលក់ប្រភេទដើមធំធំវិញវាស្រួលណាហើយរវល់លក់ដើមធំមកមើលប្រក្រុងខ្ញុំឡើងវគុំឡើងប៉ុណ្ណាណីមើលក្រៅអូយឡើងសឹកស្លឹកស្អាតណាស់។